បាទជម្រាបសួរបាទក៏ដូចសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការអនលេតម្រុយនៅក្នុងថ្ងៃទី27បាទខែ3ឆ្នាំ2026ទាំងអស់គ្នាតោះហើយបងប្អូនយើងមកសើមិញថ្ងៃទី26បាទមានពុកម៉ែបងប្អូនណាខ្លះដែលបានលេលេតម្រុយមានខ្លះបាទចាំជួយខមមិនប្រាប់មានផងបាទមានចង់ដឹងថាពុកម៉ែបងប្អូនណាខ្លះដែលបានលេងបាទឬក៏មិនបានលេងអញ្ចឹងទៅ តោះឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅមើលជាមួយលេខតម្រុយរបស់យើងអឺសម្រាប់លេខតម្រុយរបស់យើងគឺយើងលេងក្នុង8និងក្នុង9បាទតោះកុំភ្លេចបាទពុកម៉ែយើងចូលមកថ្មីថ្មីដែលមិនទាន់ការជួយចុចបាទអឺ like ក៏ដូចជាចុចអឺមេដៃមេជើងទេបាទចុចមេដៃមេជើងទាំងអស់គ្នាបានច្រើនច្រើនប៉ុនបាទតោះឥឡូវយើងទៅទៀងទាត់លេខតម្រុយថ្ងៃចាស់ទាំងអស់គ្នាសិនទៅបាទអញ្ចឹងបងយកដល់មកថ្មីថ្មីអីបាទរងចាំតិចសិនទៅបាទដល់ពេលដែលមានអឺទៀងទាត់ហើយមាននឹងដាក់លេខតម្រុយបាទថ្ងៃថ្មីជូនបងប្អូនយើងហើយបាទ តោះឥឡូវយើងទៅមើលបាទអឺចង់ឃើញថាជាមួយនឹងម៉ោងនេះបាទម៉ោង4នេះយើងមើលទាំងអស់គ្នាបាទលេខតម្រុយរបស់យើងបាទមានលេខ92ត្រឡប់29បងប្អូនអើយបាទលេខ92ត្រឡប់29លេខ27មក25 29បាទហើយជាមួយនឹងលេខធំដូចចិត្តបានចូលបាទ64អត់មានទេបងប្អូនបាទអឺម៉ោង4នេះគឺយើងអត់បានចូលទេឥឡូវយើងទៅមើលដល់ម៉ោង6ទាំងអស់គ្នាតោះ អឺម៉ោង6បងប្អូនអើយបាទនេះអឺដល់កឲ្យបងប្អូនបាទលេខតម្រុយយើងបាទហើយមានលេង92វាចេញ82បាទហើយវាចេញ93បាទស៊ីកតុយមកក្របបាទស៊ីកតុយនៅ93នេះបាទលេង92ចេញ93បាទស៊ីក្បាលកន្លែងនេះបាទលេង92ចេញ82បងប្អូនបាទអូស្ដាយដល់កបងប្អូនមកហើយលេង83វាចេញ93វាចេញអឺបងប្អូនបាទលេខរបស់យើងពីរក្របនេះចន្លោះចន្លោះតែម្ដងណាបាទអញ្ចឹងបាទម៉ោង6នេះគឺយើងបានចូលជាមួយនឹងអុសតុង9បាន2ប៉ុស្តិ៍បាទ បានប៉ A និងប៉ C បាទហើយជាមួយនឹងអុកតុង8បានមកប៉ុ C មកក្រុមមកក្រុមបងប្អូនអើយបាទលេខតម្រុយរបស់យើង C ក្បាល C កតុយបាទទាំងពីរក្រុមនេះតែម្ដងបាទហើយលេខ64ដូចជាមកដូចជា44បាទត្រឡប់94អញ្ចឹងទៅបាទហើយ3លេខយើងមើលទាំងអស់គ្នាបាទ3លេខលេខ7 26បាទដូចជាអត់បានចូលទេបងប្អូនបាទអញ្ចឹងបាទម៉ោង6នេះគឺយើងបានចូលតុងកែបាន2ប៉ុស្តិ៍និងម៉ោងអឺនឹងចូលអុកតុង8បាន1ប៉ុស្តិ៍បាទតោះឥឡូវយើងទៀមទៅតែប៉ុណ្្នឹងបានហើយបាទកុំឲ្យបងយើងគាត់មកថ្មីថ្មីក៏រងចាំយូរបាទតោះអញ្ចឹងសម្រាប់បងប្អូនដែលចូលមកថ្មីថ្មីដែលមិនទាន់ได้ការជួយចុច like បាទនៅក្នុងវីដេអូរបស់នេះទេបាទចុច like ចុចម្ដាយដល់អ្នកច្រើនច្រើនបាទមានសុំតែប៉ុណ្្នឹងទេបាទដើម្បីមានកម្លាំងចិត្តបាទដាក់លេតម្រុយជួយបងយើងតទៀតហ្នឹងណាបាទធ្វើវីដេអូរាល់ថ្ងៃបាទសុំត្រឹមមេដៃមេជើងម្នាក់មួយគឺបានហើយបងប្អូនបាទសុំជាលុយសុំជាកាក់អីទេបាទសុំតែមេដៃមេជើងម្នាក់មួយម្នាក់មួយគឺបានហើយបាទតោះឥឡូវកុំឲ្យខាតពេលវេលាបងប្អូនយើងយូរយើងទៅយកជាមួយលេខអូតោះលេខអូរបស់យើងគឺយើងលេងក្នុង10ក្នុង8បងប្អូនបាទហើយបើបងយើងស្រឡាញ់អាចយកទៅអូបានម៉ោង4ម៉ោង6ឆ្នាំយូរណា4កន្លះគេនៅម៉ោង6កន្លះគេឆ្នាំយូរបាទតោះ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 ហើយស្រុកលេខធំយើងក៏លេង349បាទអាយ៉ាដាក់ធំហ៎នេះបាទ3លេខនេះគឺយើងលេខ349គឺជា761បាទអញ្ចឹងបើសិនជាបងប្អូនយើងស្រឡាញ់អាចយកទៅកុនលេខបានបាទហើយដោយមានបញ្ជាក់ពុកម៉ែយើងអញ្ចឹងស្រាប់លេខអឺស្រាប់លេខធំណាបាទតម្លៃធំគឺយើងលេងគុណបងបាទអត់គុណអត់ងាយចូលទេបាទតែបងយើងគុណមកមានឱកាសចូលច្រើនបាទអត់គុណអត់ងាយចូលទេបាទ3លេខទៅបើសិនជាបងប្អូនយើងតែចាប់យក3លេខយកទៅលេងអីបាទកុំភ្លេចគុណផងបាទតោះឥឡូវកុំឲ្យចាំយូរយើងទៅយកជាមួយលេខតូចលេខតូចកណ្ដាលមានលេខ83ដែរបាទអត់មានអត់ជឿទេបាទស៊ីក្បាលស៊ីកតុយទៀតចប់ហ្មងបាទពេលលេខរបស់យើងនេះគឺយើងលេង83 34 69 17បាទនេះអញ្ចឹងបាទស្រាប់លេខតម្រុយរបស់យើងថ្ងៃនេះបាទគឺមានតែប៉ុណ្្នឹងដែរទេបាទសកម្មភាពពុកម៉ែយើងស្រឡាញ់បាទពេញចិត្តណាបាទមានក៏មានពាក្យតែជូនពោហេងហេងត្រូវត្រូវសំណាងល្អទាំងអស់គ្នាហើយយើងនៅវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀតបាទអរគុណច្រើនបងប្អូនបាទជម្រាបលាបាទ។